នាំជើងនៃការសិក្សាយប់នេះគឺការរងទុកជំនួសបាទហើយ skill ព្រះជាម្ចាស់ទ្រង់ត្រាស់ហៅលោកឲ្យអតិដែលរងទុកជំនួសសាយស្អាតតើការរងទុកជំនួសនឹងមានខ្លឹមសារយ៉ាងម៉េចខ្លះហើយយើងនឹងសិក្សាជាមួយគ្នានៅពេលយប់នេះដែរបាទដូច្នេះម្ដងទៀតសូមជួយបងប្អូនអតិថានសាជាថ្មីម្ដងទៀតយើងព្រះមានបងសុរព្រះអង្គមានបន្ទូលមកកាន់យើងសូមយើងព្រះមានបងសុរព្រះអង្គដូចបងប្អូនបានអតិថានរួចមកហើយមានបន្ទូលមកកាន់យើងខ្ញុំទាំងអស់គ្នាដែលនៅព្រះនាមព្រះសុគ្រីអាមែនបាទបាទហើយ skill លោកកត់ត្រាទុកចម្ពោះ4នេះបាទគឺនៅឆ្នាំ595មុនគ្រិស្តសករាជពូគឺក្នុងរយៈពេលដែលទីក្រុងយេរូសាឡិមហ្នឹងកំពុងទទួលការឡោមព័ទ្ធយ៉ាងណែនណាន់តាន់តាប់ពីសំណាក់កងទ័ពរបស់ចក្រភពបាប៊ីឡូនហើយចក្រភពបាប៊ីឡូនក្នុងសម័យនោះឯងជាមហាអំណាចដែលគ្រប់គ្រងសកលលោកទាំងមូលបាទហើយក្នុងចម្ពោះ4និងចម្ពោះ5 Horizon Skill លោកប្រើឈុតឆាកសម្ដែងច្រើនបែបច្រើនយ៉ាងណាដើម្បីតេទៀងចិត្តរាជអ៊ីស្រាអែលហ្នឹងឲ្យយកចិត្តទុកដាក់ជាមួយនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងអំឡុងពេលដែលលោកអេសគីលកត់ត្រាទុកចម្ពោះ4នេះទីក្រុងយេរូសាឡិមហ្នឹងមិនទាន់ធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់សត្រូវនៅឡើយទេចំណែកខាងឯពួកអខអរាខ្លែងខ្លាយវិញគេចេះតែអួតគ្នាទៅវិញទៅមកថាទៅពោពូពោបណ្ដាជនថាកុំព្រួយកុំភ័យអីបន្តិចទៀតយើងបានត្រឡប់ទៅទទួលទានអាហារឆ្ងាញ់ឆ្ងាញ់នៅទីក្រុងយេរូសាឡិមវិញហើយបាទតាមការពិតរដ្ឋបាលបាប៊ីឡូនមិនទាន់អនុញ្ញាតឲ្យគេត្រឡប់ទៅទឹកដីស្រុកកណ្ដាលរបស់គេវិញទេហើយហើយស្គីលោកព្យាយាមបញ្យលប្រាប់ពួកឆ្លួយទាំងអស់គ្នានឹងថាបទតនីដែលហើយរាយរៀងលោកបានទីថាមនុស្សដែលសាសអ៊ីស្រាអែលត្រូវទៅរស់នៅក្នុងដីសត្រូវនេះចំនួន70ឆ្នាំអើគេអត់ជឿទេក៏ប៉ុន្តែលោកថារឿងនេះពិតជាបង្កើតជាអញ្ចឹងមែនបាទហើយព្រះជាម្ចាស់មិនទាន់ផ្ដល់ឱកាសដល់ប្រទេសដែលអ៊ីស្រាអែលអាចត្រឡប់ទីក្រុងយេរូសាឡិមវិញបានទេហើយលើសពីនេះទៅទៀតមិនគ្រាន់តែមិនបានត្រឡប់ទេប៉ុន្តែទីក្រុងយេរូសាឡិមទៅទទួលការបំផ្លិចបំផ្លាញក្នុងពេលខ្លីៗខាងមុខហ្នឹងហើយពលគឺយ៉ាងយូរបំផុតត្រឹម8ទៅ9ឆ្នាំខាងមុខនេះជាមិនខានបាទដើម្បីបញ្ជាក់ពីការពិតនេះព្រះជាម្ចាស់ទ្រង់បង្កប់អូរ៉ាស្គីលលោកសម្ដែងឆាកខ្លីមួយឈុតដើម្បីនឹងបង្ហាញឲ្យអ៊ីស្រាអែលបានដឹងថារឿងនគរអ៊ីស្រាអែលនឹងទីក្រុងយេរូសាឡិមមិនអាចស្ដារឡើងវិញបានទេបាទដូច្នេះខាងក្រោមនេះគឺបទតនីទាយអំពីការជំនុំជម្រះទីក្រុងយេរូសាឡិមបាទហូរ៉ាស្គីលលោកនឹងសម្ដែងឆាកឲ្យពួកបណ្ដាជនដឹងថាក្នុងរយៈពេលដ៏ខ្លីខាងមុខនឹងគ្មានសេចក្តីសុខកើតឡើងដល់ទីក្រុងយេរូសាឡិមអ្នកនិយាយថាទីក្រុងយេរូសាឡិមនឹងបានសុខនឹងគេនិយាយពាក្យភូតភរបោកបញ្ឆោតទេហើយលោកបញ្ជាក់ទៀតថាទីក្រុងយេរូសាឡិមនឹងទទួលការបំផ្លិចបំផ្លាញរៀបស្មើដល់ដីឯណោះហើយព្រះជាម្ចាស់បង្គាប់ឲ្យហារ៉ៃស្គីលលោកនិយាយពីការនោះដូចក្នុងខ1ខាងក្រោមនេះបានសម្ដែងសូមបងប្អូនសុភីជួយអានបន្តិចបាទខ1បាទសុភីនៅស្វាយរៀងបាទសូមជើញអូបាទយ៉ាងអរគុណបងបាទដល់ខ្លួនចឹងអរគុណបងអេសេគៀលចំពោះ4ខ1មួយទៀតកូនមនុស្សអើយចូលយកបឹងមួយមកដាក់នៅមុខឯងហើយគូផែនទីក្រុងយេរូសាឡិមនៅលើបឹងនោះ copy មួយទៀតបាទហ្នឹងហើយ copy រួចនាំទាហានមកពាត់ឡោមពាត់ច្បាំងវាព្រមទាំងសង់ប៉មជីឆ្នាំផ្លោះតាំងបន្ទាយទាស់នឹងវាហើយធ្វើគ្រឹងបុកទំលាយកំផែងនៅជុំវិញផងបាទអរគុណអរគុណដល់លោកសុភីបាទពេលនេះហើយអេសគីលលោកសម្ដែងឆាកទី1បាទជូនពួកបណ្ដាជនឲ្យយល់ពីសេចក្តីពិតដែលសម្ដែងថាទីក្រុងយេរូសាឡិមហ្នឹងមិនបានសុខវិញទេបាទព្រះជាម្ចាស់បង្គាប់ដល់លោកថាឲ្យយកក្បឿងមួយមកដាក់នៅមុខឯងចូលយកក្បឿងមួយមកដាក់នៅមុខឯងបាទក្បឿងនោះជាក្តារឈ្នួនធ្វើពីដីឥដ្ឋប្រើសម្រាប់សរសេរបាទនៅក្នុងចំនួននគរបាប៊ីឡូនគ្រប់គ្រងសកលលោកទាំងមូលហ្នឹងសាសនេះបានប្រើបន្ទះដីឥដ្ឋដើម្បីនឹងកត់ត្រាទុកឯកសារផ្សេងៗទាំងឯកសារផ្លូវការនិងឯកសារប្រើប្រាស់ប្រចាំថ្ងៃដូចយើងប្រើក្តាររាល់ថ្ងៃអញ្ចឹងបាទមកទល់ពេលបច្ចុប្បន្នគេឃើញមានឯកសារប្រភេទនេះច្រើនសេសសល់តម្កល់ទុកនៅតាមសារមន្ទីរនានាលើសកលលោកយើងបាទក្តារឈ្នួនធ្វើពីដីឥដ្ឋបន្ទះឥដ្ឋសម័យដើមហ្នឹង
mean the home for man tea bait the kala, hiding for dawin, for man tea wound tucked for an bed man. Her eyes kill looked a yoka dach moon with will be been there at Maku pine tea tikrong Jerusalem, then cool root gong top malong pot chum wing palmer. The local root roy high look from bite, dach moon, kinemit the roofs at a pitikrong Jerusalem. But you throw the tool cap and plate compliant, do put up a tools and diamond. I preach him chat to me, but they, John, prop the Pope Najunta, the Crown Jerusalem, the throw coat character tea, commune an arm and net eye, a rear young band jet like car. Put up a tool, preach him chat, throw, bunk up, oil horizon, killing look, and jet the Pope Najunta, the Crown Jerusalem, throw a lump duel, mean let cannot be sack, punk poop, at me in a way, but peep them band people, ruin the prompt jump in with two dumb man with car land, low, young snowman, no appeal. By Bunchnam Kamok neighbor. A preaching chap on copper her eyes killed look yoked arch noon, Mokoo twitch in the middle of the car long potticrong Jerusalem piece and that puts a trow. Metapano preaching chatter on copper her eyes killed look, twerk car, moip saint it, look on cock bay, bansom dying, as a bong tongue, two and cock bay a bong on your mass adapting bar. So Makunachum and track of pee, as a kill, the good bone cock by one. ត្រូវឲ្យយកបន្ទះដែកមកដាក់កណ្ដាលឯងហើយនឹងទីក្រុងទុកជាកំផែងដែរ Crony, Jacasm dying chat should TP, the Pretimacha Tong Pra or Hora as a killer, look for cap prop the Pope Natun, Chich Louis and Cream, the size Alta, Tikrong Jerusalem, men, ice da lang wing bante. Pretty Pretimacha Bong Copper as a kill yok dike, Mapate, Yomadachin Loch, Roop Lok, Hano Roop Pip, Tikrong Jerusalem, that band, cool the lurk that no nobile. You're not need Pretimacha Bong Copper as a kill for cap prop the Pope Natunta, Nurchin Loch Pro Ong, Hino Krong Jerusalem. Mean to Chiang Mui, Rung Doi Dai. I mean Pikina Song Ka, I that don't near band and work into winter moko in Deba. But that night in the middle of the car, Rong took with the near young clang. Poor Kuchika, Chinum Chimbre, Pretty Machatron to let the little poor Banachun, that could chat cloon gay, touch a rear above on. Tampet came and meant a rear above on to the saw, to Tetknum Trum Tree, Tetknum Paws and Ball, Ruth Ruchit, Babnak Day. Sakai peep, but jet a coin taki, Menti, a rear bop on, Piproke, Minkje, yoke the jet snap, prep and tool about Pretty Macha, to buy prong min tool, Moketam, the Yahara, Sikil, Chiran Luk, Chiran Sa, Proud with tea sop by young, young Nakray. Do you have magic at the tool, crook cart, young Tom Mood, hold up bat bong, no coat and mool no knong penny. Copana to buy no coat, bat bong man, Copamun and the coat bat bong, prong chatron, our horizon kill look. Tea, Pika, the tool band, the coal and wing, Nichikam with the promachatum in the tuba. Palomo pretty machatum, petin po, dosahis al ching, sahnana, lulu bopon. I mean another petina, the sahna, the prompetin po, dosahis al deba. Capetin po, the noo minchiat, trumban slap, smokon, proprotum, the piru, rubalu, Jacob, rulu, Israel, the lurk more da pong. I mutted a slap, the lurk room, sakara, bang down trunks, some night song. Borki time tea palma. At the Krong Jerusalem, Trung Chat took a mintum light smile, nung, prasrai pneg, robot drumba. Be a side book size from bay, caught up a moist night at Merle. Ang Mancherat ain't took nip tape bath diet of Ang Hai. Oh, then compain ain't, ning no jumpoof pneg anginic. Be a tack compain, minitak like a beer, but compain ain't the jumpoof anginic, pretty much to me to tap. Project Pretty Machatrung, Capir, Crong Jerusalem, Doi Capir, Pasrai, Penetrum, a Chamberlain, Jerusalem, Tong Chatuk, Chachi, Pasrai, Penetrum. But I proposed a barman can learn, Bobon. Men meant the tool band by Sa, Pukun Chow Israel, Perpet, and Pearl All that you put Pretty Machate. Tampit Sahni, the tool band proposed, and note by Sae, by Sa Prep and Tool, Sonia. That Trung Ban Sonia, Chimulu Abraham. Tang the pirop prop roy chnam kalong tau no ba men men phliem phliem ni ba yu hai ba tam lok kabat chpuk 15 nang ba propo tang no tatul bo min lakhan ba ba ke chue prab bantul sonya propo nang ka lang don nako robo ke pet prakot men ko pon ba ke bae chi men chue veng
ព្រះដាសាបានចូលមកគ្រប់គ្រងនគរនៅពលរដ្ឋនគរនេះទាំងមូលជំនួសវិញចាំបែរហ្នឹងបាទលក្ខខណ្ឌគឺជឿបានពោមិនជឿមិនបានពោទេដូច្នេះចាំក្រោយហ្នឹងបងប្អូនជំនឿជាគន្លឹះគុំបុព្វសម្រាប់ពោហ្នឹងបាទតាមពិតទៅកូនចៅអ៊ីស្រាអែលមិនបានជឿព្រះបន្ទូលដូចជាបានសន្យានោះទេដល់ហេតុនោះហើយបានជាគេបាត់បង់ប្រពោទាំងនោះដោយបាត់បង់នគរអស់មួយរយៈពេលយ៉ាងវែងបាទក្នុងពេលនេះពេលដែលហោរាលោកដែលកំពុងទទួលទាយហ្នឹងនគរន
់បង់70ឆ្នាំខាងមុខពូលគឺចាប់ពីពេលនគរបាប៊ីឡូនឡើងតបមកឆ្លៀតលើកតបមកឆ្លៀនពៀនប្រទេសអ៊ីស្រាអែលតែម្ដងទៅក្រោយមកទៀតអ៊ីស្រាអែលត្រូវបាត់បង់នគរជាបន្តបន្តទៅទៀតដែររហូតមកដល់ឆ្នាំ1948ទើបគេបានទទួលនគររបស់ខ្លួនមកទល់ពេលបច្ចុប្បន្នបងប្អូនដែលឃើញទេនគរដែលបាត់បង់រាប់ពាន់ឆ្នាំហើយត្រឡប់មកវិញបានដូចបងប្អូនមិនមែនធម្មតាបងប្អូនដែលឃើញនគរណាមួយត្រឡប់មកវិញទេមិនដែលទេតែទៅលើយហើយមិនដែលត្រឡប់មកវិញទេប៉ុន្តែអ៊ីស្រាអែលខុសពីនឹងបងប្អូនបាត់រាប់ពាន់ឆ្នាំកន្លងត្រឡប់មកវិញដែរបាទហេតុផលគេបាននគរវិញដោយសារអីមានអ្នកស្ម័គ្រចិត្តម្នាក់មានអ្នកស្ម័គ្រចិត្តមិនមែនម្នាក់ទេរងទុកជំនួសអំពើទុច្ចរិតរបស់ពលរដ្ឋនៅនគរនេះបាទព្រះជាម្ចាស់ពិតជាចង់ស្ដារប្រទេសអ៊ីស្រាអែលឡើងវិញដើម្បីតបត្រង់នឹកចាំពីពាក្យសន្យាដែលត្រង់បានធ្វើការសន្យាជាមួយលោកអាប់រ៉ាហាំប៉ុន្តែដើម្បីស្ដារស្ថានភាពនេះត្រង់ចាំបាច់ទៅរកបុគ្គលម្នាក់ក្នុងពេលនេះស្ម័គ្រចិត្តឲ្យត្រង់តែងតាំងឡើងសម្រាប់ទទួលរងទុកធួននឹងអំពើទុច្ចរិតរបស់នគរទាំងមូលត្រង់រកបានមនុស្សម្នាក់គឺហូរ៉ាអេសេគីលព្រះជាម្ចាស់តែងតាំងហូរ៉ាអេសេគីលឲ្យលោករងសេចក្តីទុច្ចរិតរបស់សាសន៍លោកអរិយពេល430ថ្ងៃដែលត្រូវជា430ឆ្នាំបាទហើយសង្កត់ចំណាំកន្លែងនេះបានច្បាស់ណាស់បងប្អូនណាសង្កត់ថាហូរ៉ាអេសេគីលលោករងទុកជំនួសអំពើទុច្ចរិតរបស់សាសន៍លោកពូលគឺលោកមិនមែនរងទុកជំនួសបុគ្គលម្នាក់ម្នាក់ជាពលរដ្ឋរបស់នគរលោកទេចំណុចសំខាន់ណាបងប្អូនសូមចាំកន្លែងហ្នឹងណាកុំឲ្យយល់ថាមនុស្សអាចទៅរងទុកជំនួសបាបរបស់មនុស្សដទៃទៀតអត់បានទេបាទហូរ៉ាអេសេគីលលោករងទុកជំនួសអំពើទុច្ចរិតរបស់សាសលោកតែប៉ុណ្្នឹងបាទនគរលោកតែប៉ុណ្្នឹងទេបាទជំនួសនគរហ្នឹងមិនជំនួសមនុស្សបាទតើរ៉ាសគីលលោកមានលក្ខណៈពិសេសបែបណាខ្លះទើបលោកអាចបំពេញតួនាទីជាអ្នករងទុកជំនួសសាសលោកបានលក្ខណៈពិសេសនោះគឺលោកមានលក្ខណៈសម្បត្តិមួយយ៉ាងជាទីសង្ឃឹមដល់សាសអ៊ីស្រាអែលលោកធ្វើម៉េចលោកដាក់ចិត្តដាក់កាយរំសាយចិត្តចុះចូលជាមួយព្រះជាម្ចាស់ដូចជាព្រះម្ចាស់ព្រះយេស៊ូវទ្រង់ដាក់ប្រតិចុះចូលជាមួយព្រះវរបិតាដែរលើកលែងតែការស្លាប់ជំនួសបាបបុគ្គលម្នាក់ម្នាក់ជាសាសរបស់លោកមួយយ៉ាងតែប៉ុណ្ណោះបាទលោកចុះចូលតាមប្រតិយព្រះជាម្ចាស់រហូតដល់បាទយ៉ាងអស់លទ្ធភាពដែលលោកជាមនុស្សជាតិអាចធ្វើទៅបានចាំហើយហ្នឹងលោកចុះចូលដូចឲ្យមនុស្សជាតិធ្វើបានប្រមាណលោកធ្វើបានប៉ុណ្ណឹងបាទអរគុណផងបាទអេសគីលលោកទទួលបានអសរនាមជាកូនមនុស្សពោលគឺលោកជាតួអង្គប្រក្រតិក្នុងព្រះគម្ពីរសញ្ញាចាស់ក្នុងនាមលោកជាតួអង្គប្រក្រតិក្នុងព្រះគម្ពីរសញ្ញាចាស់លោកយល់ព្រមរងទុកចំនួនសេចក្តីទុច្ចរិតដើម្បីបញ្ជាសះលោកឲ្យរួចពីវិនាសកម្មជានិរន្តរ៍បានសូមគាត់ចំណាំត្រង់នេះម្ដងទៀតថាហូរ៉ាអេសេគីលលោករងទុកចំនួនអំពើទុច្ចរិតរបស់សះលោកពលគឺលោកមិនមែនរងទុកចំនួនបាបឯកតបុគ្គលម្នាក់ម្នាក់ជាបុគ្គលនៅក្នុងនគរអ៊ីស្រាអែលទេបាទការសង្គ្រោះបុគ្គលម្នាក់ម្នាក់ជាភារៈរបស់ព្រះជាម្ចាស់ផ្ទាល់បាត់ក្រៅពីព្រះអង្គគ្មានបុគ្គលរូបណាក្រៅមេឃលើដីអាចបំពេញការនេះបានជាដាច់ខាតនេះតាមគម្ពីរកិច្ចការជំពូក4ខ12បាទការសង្គ្រោះបាបមនុស្សលោកជាភារៈរបស់ព្រះម្ចាស់យេស៊ូគ្រីស្ទជាព្រះរាជបុត្រារបស់ព្រះដ៏ខ្ពស់បំផុតជាង2000ឆ្នាំកន្លងទៅណាបងប្អូនទ្រង់យាងចាក់សេរីល្អនៅឋានសួគ៌យាងមកប្រសូតជាមនុស្សជាតិជាមួយនឹងនារីព្រហ្មចារីយ៍មួយរូបទ្រង់ផ្សព្វផ្សាយដំណឹងល្អពីនគរព្រះអរិយពេល33ព្រះវស្សាទ្រង់យល់ព្រមប្រគល់អង្គទ្រង់ទៅក្នុងកណ្ដាប់ដៃមនុស្សមានបាបឲ្យគេធ្វើទុកបុកម្នេញទ្រង់ដោយរងទុកជំនួសទួបាបរបស់មនុស្សលោកទូទៅលើលោកយើងទាំងមូលនេះចុងក្រោយបង្អស់ទ្រង់មានប្រជញ្ញៈរស់ពីសគត់ឡើងវិញដើម្បីផ្ដល់ភាពសុចរិតដល់ជនានិជនណាព្រមជឿព្រះនាមទ្រង់ហើយភារៈទទួលការរងទុកជំនួសសេចក្តីទុច្ចរិតរបស់នគរអ៊ីស្រាអែលបន្ទុកនោះធ្លាក់ទៅលើហូរ៉ាអេសេគីលបាទការរងទុករបស់លោកធ្វើអ៊ីស្រាអែលបានទទួលនគរមកគ្រប់គ្រងវិញម្ដងជាពីរដងរហូតមកដល់ពេលបច្ចុប្បន្នហ្នឹងបាទលោកជាហោរាប្រភេទកូនមនុស្សមានលក្ខណៈដូចជាព្រះម្ចាស់ព្រះយេស៊ូវខុសត្រង់ព្រះម្ចាស់ព្រះយេស៊ូវទ្រង់រងទុកចំនួនអំពើបាបទូទៅទាំងសាសអ៊ីស្រាអែលទាំងសាសដទៃសូមបងប្អូនគាត់ចំណាំកន្លែងនេះបានច្បាស់ណាបងប្អូនណាខុសគ្នាត្រង់ហ្នឹង
Rì ai hà rà sì kìl lục rong tục chú sẽ đầy tục chú rà bà nà kô ai sà ai bố cứ mình mên rong tục chú bạp sà nì tê. Sầm nua xua đủ chân hẹp bà bố. Ta hà rà sì kìl tù tông rong tù tù rong ảm bước tục chú rà bà sà lông bạc đạt nà. Vì bê nà đò bê nà ai lục rong tục nâng chùm nu nà nà bà bố nà bà chăm tài nâng bà bố nà. Lẹ kà nà nè kà rong tục rà bà hà rà sì kìl mên rì bà bà kàng kào nì bà. Hà rà sì kìl lục rong tục bạp nà. Rì ạ bê bà mán ngay khai chân nàm. Rong tục đam bay away. Khang kram chì kà pô rà nìa bì lẹ kà nạ chạy sà đàn nè kà rong tục chùm nù nù anh bà. Vì chứ xung cụp nè chương tòn đà rá nâu ở chân trọ bà đà chùi an khó bún đô khó bà mùi tì bà xung chương bà. Nè khang chân trọ xung chùi an tì. Tòn đà rá mò tì. Chà. Chà xung tiền chì mùi khí nhóm nâu trè công pi ế xì kìa chùm phục bún khó bún. Mùi tiệt. Cho anh đẹp yên tớ kháng chuyên. Hai tục sẽ đầy tớ chỉ rật rộ bọc bụi phong Israel. Nâu lơ luôn cho. Trời anh tớ tốt sẽ đầy tớ chỉ rật rộ bọc kê. Tạm chúm nuôn thang ngay đài là anh đẹp yên kháng nụ. Bất anh bàn rộp chúm nuôn thang ngay ở Sma nâng chúm nuôn chân nằm. Đài kê trâu rộng sẽ đầy tớ chỉ rật rộ bọc luôn. Cứ bây rồi cao sập thang ngay. Trời anh từ tua làm bơ từ chợ rớt rộ bọ phụt phong Israel nấu lơ luôn giang đồ chứ này. Rồi cao là anh ban xóm rạch ngay tàng nụ hời. Nếu trời anh đi yên tơ kháng sạch đàm vinh. Hai trời từ tua làm bơ từ chợ rớt rộ bọ phụt phong dự đà. Ốc xe sạch ngay tiệt. Anh ban cầm nót mùi tháng ngày tốc chia mùi chân nặng. Đó là anh. Bà ổ côn mùi bà ổ côn hả bà. Bọn bố này khơi hai dự lúc ấy dự kiến lúc thả đầy nhờ phòng cháu miệng tu thả đầy từ chuyến bây rối cao sập ngày và hãy đầy cho sẵn lắm sai sập ngày bọn bố xạ là bò mở tâm mà giúp bọn bố giúp đi bọn bố xạ là mở tâm đầy yên được chuyến mà giúp tư phư mới bọn bố trò rối chứ mệt đâu và hãy nhóm xạ là mở tao vì điếp mì riêng nữa tao xạ là mở ban phải bì máu bây máu được chuyến bài tâm thiệt bắt thâu mình rùi rồi chứ bọn bố chí ca mùi thế bạc mẹ tên bọn đầy đi sạ lô mới mà bố lô tư cát á, bố lô tư cát từ Ezekiel trong năm đây trong năm people mà phê mui mà đó, bố bay ai cả tạ cam mà đó, ai cả tạ cam mà đó, ông bị phản mui chứ mà, đó chứ thứ ăn cá đấy nhưng thứ ăn cá đấy mà phồn, rồi lại nữa, bắt tay ôi lô Ezekiel lô trâu rồng tục bài nô anh bảo khó buồn, tam chỉ nuôn ngay để anh đi yên càng nổ bạn, cá rồng trúc cá rồng tục thì rob tam chỉ nuôn ngay đó mà phồn á, ai khó pram bay rồi sập ngay, bay rồi cao sập ngay trâu anh tự tu làm phước tu chư rất được bảo bụi phong Israel họ ra lục trâu sầm ran yên kháng chuyến chúng luôn bay rồi cao sập ngày bờ rộp mưa tới phải chi mà năm mà khai đó ta mới được nhớ là bao đó bay hồi sập ngày về mà năm được chưa trâu bục sam sập bay đôi khi mà năm mà khai để lục để yên nhà được chưa nọ gì mà thò mà đà đã bay tự tu làm phước tu chư rất được bảo bụi phong Israel đó khó bằng mũi thay mày trâu anh để yên tu kháng sập đam vinh hãy tập tập tu làm phước tu chư rất đó bảo phụ phụng yu đá ở địa phèl sai sập ngày tiệt bả họ ra lục trâu sầm ran yên được hàng sơn đam chỉ luôn sai sập ngày đâm bay tập tu làm phước tu chư rất đó bảo phụ phụng yu đá kho bả mui tham biệt anh ban cả nót mặt ngày tục đôi chỉ mặt năm số bảo phụng cọt chỉ năm không nít không mì đến thà mặt ngày đại họ ra sự kiện lục sầm ran bài tập yên mặt hàng nâng cứ sma nâng mặt năm hai bả đôi chứ bảo mặt chặt trong biên bật tu giang được chưa nào ta rừng đi bên miền này giang được đập lại riêng này bị phía xa được tài to thì bạn xong cướp chơi bong cướp này nhé chú ăn kho bẩm pearl kho bẩm bay chun bong pon dương sẽ đạm tịch bạn xong chơi Ezekiel chung phục buồn kho bẩm pearl kho bẩm bay lông đạp nốt trời ơi ai đầm rong mốc tơ khang ca lom bột chấm ăn nâng cong Jerusalem đau ấy miền đam tay ai ba tô tê nữ hơi trời tê tô nâng tê cong đài kho bẩm bay mới anh đặt sai nít chóng anh chọc mình áo trái khuôn bì mặt hàng tôi mặt hàng lời. Đó rạp đó bàn xong rách. Cầm nắp ngay để anh lòng bọt cho bằng nụ. Đó, ổ côn bóng bắt. Khó bẩm bơ là mày đòi miến đàm đầy anh bạc nợ tự tê. Miến này thăm mấy cái này nâng bạc. Cả lòng bọt tì krong lực ní. Xong bây bệnh chì mặt chắc trông có mình chui cả bìa đài. Chẳng lại nữa. Bạc đầy đàm đầy tự tê miến này thập ông bạc đầy ai hơi. Bạc. Bất trung bạc đầy ở phụ sở trâu dục chí nè. Dục chê chùm nè lưu mần nốt đà rộp luôn này thà chì riêng phụ ông hai. Cả bất mần mên chì riêng phụ ông tê. Tại cái ua thà chì riêng phụ ông hai.
ខ 8 មើលអញដាក់ខ្សែនេះចងឯងជាប់មិនអោយប្រែខ្លួនពីម្ខាងទៅម្ខាងឡើយបាទហើយព្រះជាម្ចាស់ទ្រង់ចងលោកជាប់មិនអោយប្រែខ្លួនរួចរហូតដល់ថ្ងៃកំណត់បងប្អូនចាំដែរនេះបងប្អូនណាលោកហរ៉ាត្រូវសម្ដានផ្អៀងខាងឆ្វេងអស់390ថ្ងៃស្មើនឹង390ឆ្នាំហើយអ្នកប្រាជ្ញគម្ពីរមិនយល់ស្របគ្នាទាំងស្រុងពីចំនួន390ឆ្នាំនេះរាប់ពីពេលណាទៅដល់ពេលណានោះទេទូយ៉ាងនោះក្តីអ្នកប្រាជ្ញភាគច្រើនយល់ស្របជាមួយគ្នាថា390ឆ្នាំនឹងរាប់គិតក្នុងចំណោមចាប់តាំងពីស្ដេចយេរូបោមទ្រង់ងើបបះបោជាមួយនឹងរាជបុត្រារបស់ស្ដេចលមុកស្ដាស្ដេចសាឡាមូនម្អងរៀមរីហូបោមនឹងនាំមុខសាសអ៊ីស្រាអែល10គ្រួសារទៅបង្កើតនគរអ៊ីស្រាអែលភាគខាងជើងមកទល់នៅថ្ងៃទីក្រុងយេរូសាឡិមត្រូវលំដួលនៅថ្ងៃទី29ខែកក្កដាឆ្នាំ586ឬ587ផងដែរបាទស្ដេចសាឡូមូនឡើងសោយរាជ្យនៅឆ្នាំ970ហើយសគត់ទៅនៅក្នុងឆ្នាំ931មុនគ្រិស្តសករាជក្នុងព្រះជន្មាយុ59ព្រះវស្សាក្រោយទ្រង់សគត់ទៅនគរអ៊ីស្រាអែលនឹងបែកជាជា2ទៅបាទក្រោយដែលស្ដេចសាឡូមូនទ្រង់សគត់នគរអ៊ីស្រាអែលនឹងបែកជាជា2ទៅបាទហើយសគិលលោកត្រូវសម្រានបែកទៅខាងឆ្វេង390ថ្ងៃត្រូវជា390ឆ្នាំនោះដើម្បីរងទុកជំនួសអំពើទុច្ចរិតរបស់សាអ៊ីស្រាអែល10គ្រួសាររស់នៅភៀកខាងជើងនៃនគរទាំងមូលបាទឥឡូវហរ៉ាអេសេគីលលោកត្រូវសម្រាន40ឆ្នាំ40ថ្ងៃថែមទៀតត្រូវជា40ឆ្នាំហើយចំនួន40ឆ្នាំនេះរាប់ចាប់តាំងពីក្រោយស្ដេចយូសៀសប្រជាក្រុងរាជនគរយូដាចូលទីវង្គតទៅបាទនគរយូដាបង្កើតឡើងដោយគ្រួសារពីរគ្រួនៅមានភក្តីភាពជាមួយនឹងរាជរបស់ព្រះបាទដាវីតក្រោយពីមន្ត្រីជាន់ខ្ពស់មួយរូបនាមអៃអដាមអដាមសនីយេរូបោមបំបែកនគរអ៊ីស្រាអែលទាំងពីរទាំងមូលចេញជាពីរបំណែកទៅបាទក្រោយពីព្រះបាទយូសៀសទ្រង់សគត់ទៅនឹងពរត់នគរយូដាឥតបានរៀនសូត្រអីពីកំហុសរបស់សាសអ៊ីស្រាអែលខាងជើងទេដែលបានប្រព្រឹត្តទាស់នឹងព្រះជាម្ចាស់អេសោះឡើយដោយសារបាបបោះបង់ចោលព្រះជាម្ចាស់នឹងសាសអ៊ីស្រាអែលភាគខាងជើងដែល10គ្រួសារនឹងរលីនគររបស់ខ្លួនទៅក្នុងកណ្ដាប់ដៃសត្រូវក្នុងឆ្នាំ722មុនគ្រិស្តសករាជមនុស្សណាដូចមនុស្សណាបងប្អូនកំររៀនសូត្រពីកំហុសអតីតកាលណាមនុស្សតែងតែប្រព្រឹត្តកំហុសដដែលជាដដែលសង្ឃឹមថាបានលទ្ធផលល្អប្រសើរជាងអ្នកដែលប្រព្រឹត្តខុសពីមុនមិនអញ្ចឹងទេបងប្អូនតែប្រព្រឹត្តថាធ្វើខុសអ្ហ្មិចដដែលនឹងអត់មានខុសគ្នាទេដដែលទេបាទប្រហែលជា100ឆ្នាំក្រោយមកសាសយូដានាំគ្នាយកគំរូតាមសាសអ៊ីស្រាអែលភាគខាងជើងជាបងប្អូនគេនាំគ្នាប្រើព្រះនាមព្រះជាម្ចាស់បែបបាបបលបប្រឆាប់ដីកាដូចកប់ត្រឡប់ទៅលិនបាយបិនជាបាយបាទតែស្គាល់ទៅតែព្រះទៅបានណាបាទគេនាំគ្នាតាំងចិត្តបះបោចោលព្រះជាម្ចាស់លែងអំពាវនាវហៅរោគទ្រង់ឲ្យជួយធ្វើអន្តរាគមក្នុងកិច្ចការការងារដឹកនាំប្រទេសជាតិអីទៀតសោះបាទហើយក្នុងថេរវេលា40ឆ្នាំនេះសាសយូដាជាពរដ្ឋនគរអ៊ីស្រាអែលភាគខាងត្បូងនាំគ្នាជិះសេះលែងដៃក្នុងលានបាបរបស់ខ្លួនឥតមានគ្រូអាចារ្យណាបដៅព្រះអង្គបានឡើយបាទមិនយូរមិនឆាប់គេក៏រលីនគរអស់ក្នុងរយៈពេលឆ្នាំ587មុនគ្រិស្តសករាជទៅដែរបាទហើយសគិលលោកត្រូវសម្រានបែរទៅខាងស្ដាំចំនួន40ថ្ងៃត្រូវជា40ឆ្នាំដើម្បីរងទុកជំនួសអំពើទុច្ចរិតរបស់សាសយូដាទាំងមូលបាទហើយសគិលលោកទទួលរងទុកសម្រានមួយជំហៀងខ្លួនសរុបទាំងអស់ទៅបូកសរុបទាំងពីរទៅ430ថ្ងៃស្មើនឹង430ឆ្នាំហើយអ្វីបានជាត្រូវរងទុកជំនួសអំពើទុច្ចរិតរបស់សាសយូដារហូតដល់430ឆ្នាំខាងក្រោមនេះជាក្រុមសារខ្លះៗនិយាយអំពី430ឆ្នាំគឺនិយាយពីអីបាទហើយសគិលត្រូវរងទុកជំនួសអំពើទុច្ចរិត430ឆ្នាំរបស់សាសអ៊ីស្រាអែលក្នុងព្រះគម្ពីរមាននិយាយសម្ដែងចំជាច្រើនកន្លែងព្រមទាំងសម្ដែងបញ្ឆិតបញ្ឈៀងពីចំនួនឆ្នាំ430ឆ្នាំនេះក៏មានច្រើនកន្លែងដែរបាទហើយព្រះជាម្ចាស់ទ្រង់បង្គាប់ឲ្យរ៉ាសគិលលោករងទុកជំនួសអំពើទុច្ចរិតរបស់សាសអ៊ីស្រាអែលតេតងផ្ទាល់ផងប្រយោលផងគ្រា430ឆ្នាំទាំងអស់នោះបាទហើយគ្រា430ឆ្នាំនោះមានរៀបរាប់ជាអាចដូចខាងក្រោមនេះទី1គឺសាសអ៊ីស្រាអែលនៅក្រោមម្លប់ព្រះបន្ទូលសន្យាអស់430ឆ្នាំខ្ញុំនិយាយម្ដងទៀតសាសអ៊ីស្រាអែលនៅក្រោមម្លប់ព្រះបន្ទូលសន្យា430ឆ្នាំបាទស្ដីសន្យាស្ដីពីអ៊ីស្រាអែលទទួលបាននគរជាកម្មសិទ្ធិរបស់ខ្លួនមានសុពលភាពជាអមតៈសំបីក្រវិណីលោកម៉ូសេក៏មិនមានអធិពលអ្វីបន្តិចបន្តួចសោះប៉ះពាល់ដល់កិច្ចសន្យានោះដែរខ្ញុំបាទសូមគោរពគួរចម្រើននៅទឹកដល់ទឹកខ្លាបាទសូមជួយ
and Galati chapter 3 verse 16 to 17 បាទសូមជួយបាទមួយចម្រើនពី Galati chapter 3 ខ 16 ដល់ខ 17 រីឯសេចក្តីសន្យាទាំងប៉ុន្មាននោះបានតាំងនឹងលោកអាប់រ៉ាហាំហើយនឹងពូជលោកតែទ្រង់មិនបានមានព្រះបន្ទូលថានឹងពូជទាំងប៉ុន្មានដូចជាមានពូជជាច្រើននោះទេគឺចំពោះពូជតែមួយវិញដោយថានឹងពូជលោកមួយនោះឯងគឺជាព្រះគ្រីស្ទ17មួយទៀតមួយបាទខ្ញុំចង់និយាយដូច្នេះថាសេចក្តីដែលព្រះបានយល់ព្រមជាមុននោះក្រឹតវិន័យដែលកើតឡើង430ឆ្នាំជាក្រោយនឹងលើកចោលឲ្យសេចក្តីសញ្ញានោះទៅជាអត្ថប្រយោជន៍មិនបានបាទស្ពាករបស់បងប្អូនត្រូវគួរកត់ចំណាំគឺនៅត្រង់ក្រឹតវិន័យដែលកើតឡើង430ឆ្នាំក្រោយមកនឹងលើកចោលឲ្យសេចក្តីសញ្ញានោះទៅជាអត្ថប្រយោជន៍មិនបានសូមកត់ចំណាំលើនេះបងប្អូនណារាប់ចាប់ពីឆ្នាំព្រះជាម្ចាស់ទ្រង់មានបន្ទូលសន្យាជាមួយលោកអាប់រ៉ាហាំនៅក្នុងលោកកបាត់ជំពូក15មកទល់នឹងគ្រាព្រះជាម្ចាស់ទ្រង់ប្រទានក្រឹតវិន័យឲ្យលោកម៉ូសេមានចំនួនទាំងអស់430ឆ្នាំអក្រឹតវិន័យដែលទើបនឹងប្រទានមកពេលចុងក្រោយនេះមិនអាចធ្វើឲ្យសេចក្តីសន្យានោះអស់សុពលភាពបានដោយប្រការណាមួយឡើយសូមពិចារណាមើលការពិតខាងក្រោមនេះដោយឲ្យបានពិសដាបាទសម្បត្តិសូមគ្រប់អញ្ជើញបងនាងជួយអានលោកបាត់ជំពូក15ខ5ដល់ខ8ឲ្យបងប្អូននាងស្ដាប់អំពីតំណែងនេះតើព្រះជាម្ចាស់ទ្រង់សន្យាយ៉ាងម៉េចខ្លះជាមួយលោកអាប់រ៉ាហាំកាលជំនាន់នោះបាទសូមគ្រប់អញ្ជើញបងបាទចាខ្ញុំសូមអានដល់លោកបាត់ជំពូក15ខ5ដល់ខ8រួចទ្រង់នាំគាត់ចេញទៅក្រៅប្រាប់ថាចូលមើលទៅលើមេឃឥឡូវហើយរាប់កាយចុះបើឯងអាចរាប់ទាំងអស់បានរួចទ្រង់នឹងមានបន្ទូលប្រាប់ថាពូជឯងនឹងបានដូច្នេះដែរគាត់ក៏ជឿដល់ព្រះយេហូវ៉ាហើយទ្រង់រាប់សេចក្តីជំនឿនោះទុកជាសេចក្តីសច្ចរិតដល់គាត់នោះទ្រង់មានព្រះបន្ទូលទៅគាត់ថាអញជាព្រះយេហូវ៉ាដែលនាំឯងចេញពីស្រុកអឺរបស់សាសខាល់ដេមកដើម្បីនឹងឲ្យស្រុកនោះដល់ឯងទុកជាគេអកររួចកាត់ទូលសួរថាអោព្រះយេហូវ៉ាជាព្រះអម្ចាស់អើយតើទូលបង្គំនឹងដឹងដោយសារអ្វីថាទូលបង្គំនឹងបានស្រុកនោះជាគេអកោពិតអេមែនអរគុណចាអរគុណបាទក្នុងព្រះបន្ទូលសន្យាព្រះជាម្ចាស់ទ្រង់សន្យានៅរឿង2ប្រការដូចលោកបងប្អូនស្ដាប់មកថ្ងៃនេះដល់លោកអាប់រ៉ាហាំប្រការទី1គឺពូជលោកនឹងសាយគ្រាយច្រើនឥតកានាដូចឥតកានាដូចជាផ្កាយនៅលើមេឃប្រការទី2ទ្រង់សន្យាថាទឹកដីដែលលោកអាប់រ៉ាហាំលោកកំពុងដាក់ជើងជន់លើនេះត្រូវបានជាគេអកររបស់សាអ៊ីសរ៉ាអែលជាអមតៈតរៀងទៅពីអមតៈមានន័យថាអត់ពីបទបញ្ចប់របស់ពុទ្ធបាទប្រការទី2តកតងនៅប្រធានបទដែលយើងយកមកសិក្សានៅក្នុងពេលនេះបាទកិច្ចសន្យាជាមួយលោកអាប់រ៉ាហាំព្រះជាម្ចាស់ទ្រង់ធានាថានគរអ៊ីសរ៉ាអែលជានគរអ៊ីសរ៉ាអែលទោះបីមានពេលខ្លះមានសាសដតីមកតាំងទីលំនៅធ្វើឲ្យភូមិសាស្ត្រប្រទេសនេះត្រូវបាត់បង់ពីផែនទីសកលលោកយ៉ាងណាក្តីបាទដរាបណាមានព្រះជាម្ចាស់គង់នៅព្រះបន្ទូលសន្យាទាំងពីរប្រការនេះមានសុពលភាពជាអមតៈឥតមានអ្វីអាចយកមេរីរាំងបានជាដាច់ខាតសម្បីក្រឹតវិន័យដែលទ្រង់បានប្រទានតាមរយៈហរាដល់លោកម៉ូសេ440ឆ្នាំក្រោយមកទៀតក៏មិនអាចធ្វើឲ្យមានមោគភាពដល់ព្រះបន្ទូលសន្យានោះបានដែរបាទគ្រា430ឆ្នាំនោះហៅថាយុគសម័យព្រះបន្ទូលសន្យាពីព្រោះគ្រានោះមិនទាន់មានក្រឹតវិន័យនៅឡើយនៅលោកសម័យនោះរស់នៅក្រោមសុពលភាពនៃព្រះបន្ទូលសន្យាប៉ុន្តែបើចង់បានប្រពោដោយលោកអាប់រ៉ាហាំមនុស្សលោកត្រូវជឿព្រះបន្ទូលដែលព្រះបានសន្យាជាមួយលោកអាប់រ៉ាហាំនោះបើមានចិត្តជឿព្រះបន្ទូលសន្យាក្នុងកូពីកាឡាទីខាងលើសម្ដែងយ៉ាងច្បាស់ថាការប្រទានក្រឹតវិន័យមកមិនធ្វើឲ្យព្រះបន្ទូលសន្យានោះអស់សុពលភាពដោយប្រការណាមួយទេហើយព្រះបន្ទូលសន្យានោះមានសុពលភាពមកទល់ពេលហោរាសគិលរស់នៅក៏ដូចជាពេលទៅមុខទៀតមកទល់នឹងពេលសពថ្ងៃនិងពេលទៅមុខទៀតផងដែរបាទសម័យហោរាអេសគិលរស់នៅមានសាសអ៊ីស្រាអែលទាំងគូទាំងក្នុងនគរយូដាទាំងក្នុងនគរអ៊ីស្រាអែលគេមិនជឿព្រះបន្ទូលសន្យាដែលព្រះជាម្ចាស់ប្រទាន430ឆ្នាំមុនក្រឹតវិន័យនោះទេផ្ទុយទៅវិញគេបែរជានាំគ្នាកាន់ទួអសរក្រឹតវិន័យនឹងក្នុងពេលដដែលគេយកក្រឹតវិន័យមកប្រើជំនួសព្រះបន្ទូលសន្យាគេធ្វើបែបនេះប្រៀបឧបមាដូចជាប្រើរទេះឲ្យអូសគោគឺមិនមែនប្រើគោឲ្យអូសរទេះទេបាទអរគុណព្រះអង្គបាទកិរិយាមិនជឿព្រះបន្ទូលសន្យានោះឲ្យជាដើមចោមនៃសេចក្តីទុច្ចរិតរបស់សាសអ៊ីស្រាអែលនិងជំនឿ
ដាដោយសារសេចក្តីទុច្ចរិតនោះព្រះជាម្ចាស់ចាំបាច់ទៅបណ្ដេញគេចេញពីនគរដែលគេរស់នៅឲ្យទៅជាឆ្លើធ្វើជាឆ្លើសង្គ្រាមនៅប្រទេសបាប៊ីឡូនដូច្នេះតើត្រូវធ្វើបដិសេធឲ្យស្រុកនេះទៅជាកម្មសិទ្ធិរបស់ពូជពងលោកអាប់រ៉ាហាំតដែលបើព្រះជាម្ចាស់ដកពលរដ្ឋអ៊ីស្រាអែលចេញអស់ពីនគរទៅហើយព្រះជាម្ចាស់ទ្រង់ប្រគល់នគរដល់សាអ៊ីស្រាអែលវិញតែត្រូវមានធ្នូណាមួយតាមខ្នាតកំណត់របស់ព្រះអង្គដូច្នេះសឺមើលទី2បាទ440ឆ្នាំដែរបាទនៅក្នុងសាអ៊ីស្រាអែលឆ្នាក់នៅនគរអេស៊ីបចំនួនប្រមាណ430ឆ្នាំដែរនេះជាលក្ខណៈទី2បាទ430ឆ្នាំជាលើកទី2គឺសាអ៊ីស្រាអែលឆ្នាក់នៅនគរអេស៊ីបនៅអេស៊ីបចំនួន430ឆ្នាំបាទសាអ៊ីស្រាអែលជាប់រវល់ធ្វើជាទាសករ430ឆ្នាំនៅប្រទេសអេស៊ីបបណ្ដាលឲ្យសាសដតីមានឱកាសដូចជាសាសកាណានជាដើមមកតាំងទីលំនៅក្នុងនគររបស់ខ្លួនហើយនគរអេស៊ីបពេលនោះបាត់បង់ឈ្មោះបាត់សមោលអស់បាត់ឈ្មោះអស់សមោលពីផែនទីសកលលោកនាសម័យនោះទៅហើយហើយព្រះម្ចាស់ទ្រង់យាងទៅរំដោះសាសអ៊ីស្រាអែលចេញពីទាសកម្ម430ឆ្នាំនៅប្រទេសអេស៊ីបដោយមានធ្នូដោះដោះដោះរួចហើយទៅបញ្ជូនគេឲ្យទៅទទួលនគររបស់គេឡើងវិញសូមយើងពិចារណាពីការពិតមួយនេះដោយមានសង្ខេបសង្ខេបដូចខាងក្រោមបាទខ្ញុំបាទសូមគោរពអញ្ជើញសុភីច័ន្ទនៅស្វាយរៀងជួយអាននិខមរងជំពូក12ខ40ដល់42ឲ្យបងយកបងប្អូនយើងស្ដាប់បន្តិចអំពីដំណើរនេះបាទសុភីបើកមីក្រូហ្វូនផងអរគុណព្រះអង្គខ្ញុំនឹងអានជូននៅនិខមណាងចំពោះ12ខ40ដល់42រីឯវេលាដែលពួកកូនចៅអ៊ីស្រាអែលនៅស្រុកអេស៊ីបនោះបាន430ឆ្នាំរួចផុតរួចដល់ផុតពី430ឆ្នាំនោះទៅនៅថ្ងៃដែលនោះឯងពួកកញរបស់ព្រះយេហូវ៉ាគេក៏នាំគ្នាចេញពីស្រុកអេស៊ីបទៅគឺជាយប់មួយដែលត្រូវសំខាន់យ៉ាងសំខាន់ចំពោះព្រះយេហូវ៉ាដោយព្រោះទ្រង់បាននាំគេចេញពីស្រុកអេស៊ីបមកយប់នោះឯងជាយប់ដែលពួកកូនចៅអ៊ីស្រាអែលទាំងអស់ត្រូវកាន់យ៉ាងសំខាន់នៅចំពោះព្រះយេហូវ៉ានៅអស់ទៀងដំណររៀងតទៅអរគុណបាទលោកសុភីបាទបទនេះសម្ដែងអំពីធរវេលាសាសអ៊ីស្រាអែលស្នាក់នៅជាទាសករនៅស្រុកអេស៊ីបនឹងអរិយពេល430ឆ្នាំលុះដល់ផុតចុង430ឆ្នាំព្រះជាម្ចាស់យាងទៅរំដោះគេចេញពីទាសកម្មដ៏មហាទិរុណនោះករណីទ្រង់រំដោះសាសអ៊ីស្រាអែលចេញពីទាសកម្ម430ឆ្នាំនៅប្រទេសអេស៊ីបនឹងព្រះជាម្ចាស់ទ្រង់ដូរដោះកូនច្បងទាំងកូនច្បងរបស់សាសអេស៊ីបកាន់ទៅកូនច្បងរបស់សាសអ៊ីស្រាអែលដើម្បីផ្ដល់សេរីភាពដល់រាទ្រង់ទ្រង់ទាំងផ្ដល់នគរដល់សាសអ៊ីស្រាអែលឡើងវិញព្រះអង្គប្រើវិធីដូរដោះដោយខាងក្រោមនេះចំពោះកូនច្បងសាសអេស៊ីបដោយសារឪពុករបស់គេមិនជឿឪពុកម្ដាយរបស់គេមិនជឿលើព្រះបន្ទូលសន្យាដែលព្រះសន្យាពេលនោះគឺទ្រង់ក៏ប្រហារជីវិតកូនច្បងតាំងពីស្ដេចរហូតដល់រាជវិជាសាមញ្ញបូករួមទាំងកូនសត្វគ្រប់ប្រភេទផងបាទខ្ញុំបាទសូមគោរពអញ្ជើញបងធំជួយអានិខមណង្គជំពូក11ខ4ដល់ខ5ដើម្បីបញ្ជាក់ពីដំណើរនេះឲ្យបានពិស្ដារសូមគោរពជើញបងបាទខ្ញុំសូមអញ្ជើញនិខមណង្គហើយជំពូក11ខ4ដល់5ម៉ូសេក៏ទូលថាព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលដូច្នេះថាដល់កណ្ដាលអាក្រាតអញនឹងចេញទៅនីកណ្ដាលស្រុកអេស៊ីបបាទនោះអស់តែកូនច្បងនៅស្រុកអេស៊ីបនឹងស្លាប់ចាប់តាំងពីកូនច្បងរហូតដល់របស់ហារ៉ោដែលគុំលើបលាំងវាចូលមកដល់កូនច្បងរបស់បាវស្រីដែលនៅខាងក្រោយក្បាលកិនហើយគ្រប់ទាំងកូនច្បងក្នុងសួនស័កបាទអរគុណបងបាទហើយគ្រប់ទាំងកូនច្បងដែលក្នុងសត្វដែរបាទចំពោះកូនច្បងសាអ៊ីស្រាអែលគ្រួសារនីមួយនីមួយត្រូវថ្វាយកូនដំបងរៀងរៀងខ្លួនព្រមទាំងកូនដំបងពីក្នុងវងសត្វរបស់គេដល់ព្រះជាម្ចាស់ហើយសាអ៊ីស្រាអែលភាគច្រើនជឿព្រះបន្ទូលសន្យានេះបានជាគេមានកូនដំបងសល់នៅសម្រាប់ថ្វាយតង្វាយដល់ព្រះជាម្ចាស់បាទសូមគោរពអញ្ជើញអតនតារាគឺអានិខមណង្គចំពុក13ខ1ដល់ខ2ដើម្បីឲ្យឃើញពីការដូរដោះនេះបាទសូមអញ្ជើញបាទខ្ញុំសូមអាននិខមណង្គចំពុក13ខ1ព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងម៉ូសេថានៅក្នុងពួកកូនចៅអ៊ីស្រាអែលត្រូវញែកអស់ទាំងកូនច្បងចេញទុកសម្រាប់អញគឺជាកូនណាដែលកើតពីពោះម្ដាយមកមុនបងអស់
ឬមនុស្សឬសត្វក្តីនោះជារបស់ផងអញបាទគ្រូសានីមួយនីមួយត្រូវបាត់បង់ខ្លួនច្បងរបស់ខ្លួនសម្រាប់យមដូសេរីភាពបស់ឯស្អែលមូលបាទអាចស្អែលស្អែលភាពខាងជឿព្រះបន្ទូលដែលប្រងសន្យាខាងលើអ្នកទាំងនោះមានលោកយូសែបជាដើមលោកជឿព្រះបន្ទូលខាងណាបានជាលោកផ្ដាំផ្ញើឲ្យគេយកធាតលោកត្រឡប់មកស្រុកវិញផងដល់ពេលធ្វើមាតុភូមិនិវត្តនឹងអ្នកជឿលោកអ្នកជឿអំពីនីយដល់ព្រះទីម្ចាស់ទូលសូមជំនួសស្អែលស្អែលទូទាំងដល់ប្រទេសអេស៊ីបទាំងមូលនឹងហើយដោយសារជំនឿរបស់អ្នកទាំងនោះព្រះជាម្ចាស់ទ្រង់ធ្វើការអស្ចារ្យនៅក្នុងចំណោមសាសអ៊ីស្រាអែលខ្លះដែលមិនជឿហើយនឹងសាសអេស៊ីបភាគច្រើនដែលមិនជឿព្រះបន្ទូលដែរហើយក្រុមពីនិខមណាំងជំពូក3ខ7ដល់ខ9ថ្មីរួចព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលថាអញមើលអីបានឃើញសេចក្តីវេទនាទី1គឺបងឃើញរាសរបស់អញដែលនៅស្រុកអេស៊ីបហើយទី2ថ្មីអញក៏បានឮគេអំពាវនាវដោយព្រោះពួកអ្នកដែលសង្កត់សង្កិនដែរពីព្រោះអញបានស្គាល់សេចក្តីទុក្ខព្រួយរបស់គេហើយខ8ទី3អញក៏ចុះមកដើម្បីនឹងជួយរំដោះគេរួចចេញពីកណ្ដាប់ដៃនៃពួកអេស៊ីបដូច្នេះមើលឥឡូវនេះពាក្យរបស់កូនចៅអ៊ីស្រាអែលដែលគេបំពេញនៅដល់អញបានឮដល់អញហើយមួយទៀតអញបានឃើញការលំបាកដែលសាសអេស៊ីបសង្កត់សង្កិនគេដែរដូច្នេះហើយបងប្អូនព្រះជាម្ចាស់ទ្រង់យាងទៅរំដោះសាសអ៊ីស្រាអែលនឹងដោយអង្គទ្រង់ផ្ទាល់ដោយប្រើកូនច្បងជាធ្នូដូរដោះសេរីភាពរួចពីទាសកម្មទ្រង់ទាំងប្រគល់នគរអ៊ីស្រាអែលឡើងវិញដូចជាព្រះបន្ទូលសន្យាជាមួយលោកអាប់រ៉ាហាំបាទត្រង់ដោះសាសនាគេវិលត្រឡប់មកទឹកដីកាណានវិញជាទឹកដីដែលព្រះជាម្ចាស់ទ្រង់សន្យាថាជាស្រុករបស់លោកអាប់រ៉ាហាំជានិច្ចនិរន្តរ៍តរៀងទៅហើយពេលគេចាប់យកស្រុកភូមិបានហើយនោះគេក៏សាងសង់ព្រះរាជធានីមួយហៅថាទីក្រុងយេរូសាឡឹមដូច្នេះសាសអ៊ីស្រាអែលពេលដែលមករស់នៅក្នុងប្រទេសអ៊ីស្រាអែលវិញដែលមុននឹងធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់បាប៊ីឡូននោះរស់នៅក្រុងយេរូសាឡឹមក្រោមរដ្ឋបាលក្រុងយេរូសាឡឹមអស់430ឆ្នាំបាទរយៈពេល430ឆ្នាំនេះជាធរវេលាផ្ដុំប្រសងគិតចាប់តាំងពីព្រះបាទដាវីតលោកច្បាំងចាប់យកក្រុងយេរូសាឡឹមក្រុងសាឡឹមបានពីសាសយេប៊ូសមកសាងធ្វើជាទីក្រុងយេរូសាឡឹមជាព្រះរាជធានីរបស់សាសអ៊ីស្រាអែលទាំងមូលនេះបើតាមគម្ពីរសាមីអែលខ្សែទី2ជំពូក5ខ6ដល់ខ9របាក់ខ្សែទី1ជំពូក11ខ4ដល់ខ9ទីក្រុងដែលសាងសង់ឡើងដោយជំនឿរបស់ព្រះបាទដាវីតពេលនេះបែរជាទៅរលាយដោយសារកិរិយាមិនជឿរបស់ពូជពងនៅវងតកូលរបស់ព្រះរាជាអង្គនេះទៅវិញបាទមុននឹងទីក្រុងយេរូសាឡឹមធ្លាក់ចូលទៅក្នុងកណ្ដាប់ដៃនគរបាប៊ីឡូនជាស្ថាពរព្រះជាម្ចាស់ទ្រង់បង្គាប់ហារ៉ាស្គីលឲ្យរងទុកជំនួសសេចក្តីទុច្ចរិតរបស់លោកជាមុនសិនបាទហើយទៅតាមអំពើទុច្ចរិតគេត្រូវតែវិនាសព្រាត់ប្រាសចេញពីនគរអស់រយៈពេល70ឆ្នាំអំពើទុច្ចរិតជាកិរិយាមិនជឿព្រះបន្ទូលដែលសាសអ៊ីស្រាអែលភាគច្រើនមានក្បាលរឹងចចេះប្រកាន់យកដូចយើងបានឃើញនៅក្នុងកូពីបេរៀនកឡងកឡងមកហើយបាទហោរ៉ាអេសគីលចាំបាច់ទៅរងទុកជំនួសស្ដេចទុច្ចរិតរបស់រាជលោកដើម្បីរក្សាព្រះបន្ទូលសន្យាឲ្យនៅតែមានសុពលភាពពូលគឺនគរអ៊ីស្រាអែលត្រូវត្រឡប់មកជាកម្មសិទ្ធិក្រោយពីធ្វើជាបាវព្រាវរបស់គេអស់រយៈពេល70ឆ្នាំបាហោរ៉ាអេសគីលលោកមិនទទួលរងទុកជំពើទុច្ចរិតរបស់លោករបស់សាសលោកទេនគរអ៊ីស្រាអែលត្រូវបាត់បង់ជានិរន្តររៀងទៅហើយព្រះជាម្ចាស់ទ្រង់តែងប្រគល់នគរអ៊ីស្រាអែលដល់គេវិញតែត្រូវមានធ្នូអ្វីមួយដែលព្រះអង្គម្ចាស់កំណត់ទុកបាទក្នុងករណីសាសអ៊ីស្រាអែលបាត់បង់នគរគេដោយសាររវល់គេនៅក្រោមនឹមទាសកម្ម430ឆ្នាំប្រទេសអេស៊ីបនឹងទ្រង់ប្រើជីវិតកូនច្បងទាំងសាសអេស៊ីបកូនច្បងសាសអ៊ីស្រាអែលដើម្បីដួលដោះសេរីភាពដល់ពលរដ្ឋព្រមទាំងប្រគល់នគរឲ្យសាសនេះវិញចំណែកសាសអ៊ីស្រាអែលបាត់បង់នគរពេលដែលគេសាងសង់430ឆ្នាំកន្លងទៅមកក្នុងកណ្ដាប់ដៃរបស់ស្ដេចបាប៊ីឡូននឹងព្រះជាម្ចាស់តម្រូវឲ្យហារ៉ាសគីលទ្រង់កំណត់ថាជាកូនរបស់កូនមនុស្សនឹងត្រូវរងទុក្ខ430ឆ្នាំចំនួនអំពើទុច្ចរិតចិត្តមិនជឿរបស់សាសដើម្បីទទួលបាននគរវិញក្នុងរយៈពេល70ឆ្នាំខាងមុខដូច្នេះមេរៀនខាងលើនេះសក្តីដែលព័ត៌មានខាងលើដែលបងប្អូនបានទទួលនេះជាមេរៀនសម្រាប់យើងទាំងអស់គ្នាតើមេរៀនយើងរៀនបានអីខ្លះនេះជាមេរៀនសម្រាប់បងប្អូនដែលត្រូវយកទៅរៀនសូត្រដើម្បីនឹងប្រព្រឹត្តនៅក្នុងជីវិតរបស់យើងណាក្នុងគ្រាសញ្ញាចាស់ត្រង់លៀមលោកជាកូនមនុស្សអេសគីលលោកសុកចិត្តទទួលរងទុកជំនួសស្ដេចទុច្ចរិតរបស់សាសអែលដើម្បីអាចទទួលនគរលោកមកវិញអំពើទុច្ចរិតក្នុងបរិបទគម្ពីរអេសគីលជំពូក4គឺកិរិយាមិនជឿព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅជំពូកមនីរបស់ព្រះជាម្ចាស់កិរិយាមិនជឿព្រះបន្ទូលព្រះអង្គមានទងន់ទោសស្មើនឹងអំពើទុច្ចរិតណាមួយបាទសូមគាត់ចំណាំឲ្យបានច្បាស់ម្ដងទៀតថាហារ៉ាអេសគីលលោកជាកូនមនុស្សមានលក្ខណៈដូចព្រះម្ចាស់ព្រះយេស៊ូវខុសត្រង់ព្រះយេស៊ូវរងទុកជួបបាបមនុស្សលោកទូទៅមានទាំងសាសអ៊ីស្រាអែលទាំងសាសដទៃ
រីឯហោរាហ្សេគៀលលោករងទុកជួសសេចក្តីទុច្ចរិតរបស់សាសអែលពូលគឺមិនមែនរងទុកជួសបាបរបស់សាសនេះទេសំនួរសួរថាបើហោរាហ្សេគៀលរងទុកសេចក្តីទុច្ចរិតរបស់នគរលោកតើអ្នកជឿព្រះម្ចាស់យេស៊ូវសពថ្ងៃហ្នឹងមានពុកប្រសិទ្ធអាចរងទុកជំនួសអំពើទុច្ចរិតរបស់នគរខ្លួនបានដែរឬទេបើតាមការយល់ដឹងរបស់ខ្ញុំគឺហោរាស្គីលលោកអាចធ្វើការដោយលោកបានធ្វើបានអាស្រ័យលើកត្តា2យ៉ាងកត្តាទី1ព្រះជាម្ចាស់ទ្រង់តែងតាំងលោកឲ្យធ្វើជាអ្នករងទុកជំនួសសាសដីសុចទុច្ចរិតរបស់លោកបាទកត្តាទី2សាសអែលជាសាសជាប់កិច្ចសន្យាដែលព្រះជាម្ចាស់ទ្រង់បានសន្យាជាមួយលោកអាប់រ៉ាហាំកត្តាទី2ជាកត្តាសំខាន់បំផុតពីព្រោះតាមបរិជ្ជកេតនៈសម្បត្តិរបស់ព្រះអម្ចាស់ព្រះជាម្ចាស់ទ្រង់ខាងភៀកគីទ្រង់សាសរសារកិច្ចសន្យាជានិច្ចបាទព្រះអង្គរសារនគរអ៊ីស្រាអែលនៅគង់វងជានិច្ចទោះមានឬគ្មានអរ៉ាអេសេគីលក្តីបាទអរ៉ាអេសេគីលលោកអាចជួយរងទុកអាចទទួលរងទុកជំនួសទុច្ចរិតស្រីទុច្ចរិតរបស់នគរលោកពីព្រោះព្រះជាម្ចាស់ទ្រង់ធ្វើកន្លងឲ្យមានបលាយទឹកហូរស្រាប់បាទលោកមានទូនាទីគ្រាន់តែបំពេញកិច្ចការដែលលោកត្រូវធ្វើតែប៉ុណ្ណោះហើយព្រះអង្គជាអ្នកសម្រេចផែនការរសារនគរអ៊ីស្រាអែលឲ្យគង់នៅជីវិតនៅជានិច្ចបិទការនោះជាភារៈរបស់ទ្រង់ផ្ទាល់ជាអ្នកនគរនានាដែលមានពលរដ្ឋជាអ្នកជឿព្រះម្ចាស់យេស៊ូវវិញនគរទាំងនោះអត់មានជាប់កិច្ចសន្យាអីជាមួយព្រះអង្គទេបើមានអ្នកជឿរូបណាចង់រងទុក្ខអំពើទុច្ចរិតជួសសាររបស់ខ្លួនអាចធ្វើបានប៉ុន្តែត្រង់ការទទួលបានផលដោយអាស្រ័យបានផលដោយលោកអេសគីលធ្វើចំពោះសាសអ៊ីស្រាអែលនឹងអាស្រ័យទាំងស្រុងទៅលើសេចក្តីមេត្តាករុណារបស់ព្រះជាម្ចាស់សម្រាប់នគរមួយតែម្យ៉ាងប៉ុណ្ណោះហើយព្រះជាម្ចាស់គ្មានចំណងអ្វីចាំបាច់ត្រូវធ្វើតាមបុគ្គលដែលតាំងចិត្តរងទុក្ខជំនួសសាសរបស់ខ្លួនឡើយទោះបីយ៉ាងនោះក៏ដោយការសម្រេចចិត្តធ្វើបែបនោះវាប្រសើរជាងមិនបានធ្វើសោះបើមិនបានធ្វើសោះនគររបស់ខ្លួនត្រូវលាយបាត់បង់ទាំងស្រុងតែម្ដងផ្ទុយទៅវិញបើបានជាធ្វើព្រះជាម្ចាស់ទ្រង់អាចអាណិតអាសូរជួយកែប្រែស្ថានភាពនគររបស់ខ្លួនឲ្យមានភាពល្អប្រសើរឡើងវិញក៏ថាបានដែរហើយព្រះបន្ទូលសម្ដែងពីភារៈរបស់អ្នកជឿព្រះម្ចាស់យេស៊ូវចំពោះប្រទេសខ្លួនយ៉ាងដូចនេះថានៅក្នុងគម្ពីរពេត្រុសខ្សែទី1ជំពូក2ខ13និង14សូមបងគុណនីជួយអានបន្តិចតើភារៈរបស់យើងជាអ្នកជឿនឹងជាមួយនគររបស់យើងត្រូវធ្វើយ៉ាងម៉េចបាទបងកណនីខ13ដល់ខ14ចូលឲ្យចោះចូលនឹងគ្រប់ទាំងច្បាប់នៃមនុស្សលោកដោយយល់ដល់ព្រះអង្គម្ចាស់ទោះបើនឹងស្ដាច់ទុកជាធំបណ្ដាច់ខ14ឬនឹងចាវាយទុកដូចជាអ្នកដែលស្ដាច់ចាត់ចែងផងដែរលោកទាំងនោះសម្រាប់ធ្វើទោសដល់ពួកអ្នកដែលប្រព្រឹត្តអាក្រក់ហើយនឹងសរសើរដល់អ្នកដែលប្រព្រឹត្តល្អវិញបាទអរគុណបាទការចុះចូលនឹងគ្រប់ទាំងច្បាប់របស់មនុស្សលោកដោយព្រះបន្ទូលសម្ដែងនេះបងប្អូនមានការអធិដ្ឋានទូលអង្វរដល់ព្រះជាម្ចាស់ទូលសូមឲ្យទ្រង់ប្រទានពរដល់ស្ដេចដល់មន្ត្រីសាវកាមាត្រគ្រប់ជាន់ថ្នាក់និងដល់ពលរដ្ឋក្នុងនគរថែមទៀតផងដែរផ្ទុយទៅវិញបើសិនជាមិនពេញចិត្តចំពោះលោកត្រូវតវ៉ាចំពោះព្រះជាម្ចាស់នៅលើជង្គង់ទាំងទ្វីរបស់លោកអ្នកត្បិតព្រះជាម្ចាស់ទ្រង់ជាអ្នកតែងតាំងលោកឲ្យគ្រប់គ្រងលើនគរនីមួយនីមួយហើយការតវ៉ាមិនមែនពឹងលើប្រអប់ជើងយើងដើរប្រមូលគ្នាជាច្របធ្វើបាតកម្មនៅតាមដងផ្លូវសាធារណៈទេក៏មិនមែនទៅបែបបនរូបព្រះគោមិនចេះនិយាយព្រះតំឡងមិនចេះស្ដាប់មិនឮព្រះកង្វក់មើលមិនឃើញនោះដែរការធ្វើបែបនោះមិនបានប្រយោជន៍អីក្រៅពីនាំទុកដាក់ខ្លួនព្រមទាំងនាំទុកដាក់គ្រួសារថែមទៀតផងបាទនៅក្នុងព្រះគម្ពីរសញ្ញាថ្មីព្រះម្ចាស់យេស៊ូវគ្រីស្ទទ្រង់ទទួលយកសេចក្តីទុច្ចរិតរបស់មនុស្សលោកដាក់លើរូបអង្គទ្រង់ដើម្បីឲ្យសាសអ៊ីស្រាអែលក្តីសាសដតេក្តីមានលទ្ធភាពអាចទទួលបានសេរីភាពរួចចាកអំពីបាបរបស់ខ្លួនបាទអរ៉ាស្គីលលោកទៅព្រះជាម្ចាស់ដាក់ខ្សែចងលោកមិនឲ្យបែប្រែខ្លួនទៅម្ខាងឡើយដូច្នេះដូចគ្នានេះដែរព្រះម្ចាស់យេស៊ូវត្រូវព្រះម្ចាស់យេស៊ូវនឹងព្រះជាម្ចាស់ទ្រង់ប្រើដៃគូលវាភ្ជាប់លើឈើឆ្កាងមិនឲ្យព្រះអង្គរើប្រកាយទៅណារួចតទៅសោះបាទដូច្នេះព្រះម្ចាស់បសុំបងប្អូនដឹកឈ្មោះចម្រើនជួយអានគម្ពីរម៉ាថាយជំពូក27ខ33ដល់35តើការអីកើតព្រះអង្គធ្វើយ៉ាងម៉េចខ្លះនៅលើឈើឆ្កាងចំពោះព្រះម្ចាស់ព្រះយេស៊ូវបាទសូមជឿមកបងប្អូនលឺជួយអានគាត់តិចទៅក្នុងក្រុមបងនាងតាម3ដល់35បងគូហ៎បាទបាទនេះខ្ញុំអានឲ្យលោកបានដល់កន្លែងហៅថាគាត់កោថាដែលស្លាយជាភ្នំរលាក្បាលនោះគេយកទឹកខ្មេះលាយនឹងប្រមាត់ស្វាយត្រង់សើយតែការត្រង់បានភ្លក់មើល
នោះត្រង់មិនព្រមសោយទេគ្រាបានឆាងត្រង់ហើយនោះគេធ្វើឆ្នោតចាប់ហែកព្រះផោះត្រង់ស្ផោះត្រង់ដើម្បីឲ្យបានសម្រេចតាមទំនាយដែលហោរាបានទីទុកមកថាគេបានយកអាវខ្ញុំចែកគ្នាហើយបានធ្វើឆ្នោតចាប់យកអាវវែងខ្ញុំបាទបងជួយបាទត្រូវវិធីឆ្កាងបាទបន្តមកទៀតហោរាអេសាយក៏លោកបានមានប្រសាសន៍អស់លោកបានទូលបុត្រទំនាយពីព្រះអម្ចាស់ព្រះយេស៊ូវដូចគ្នាដែរក្នុងអេសាយ53:4-5សូមគ្រប់បងនាងជួយអានបន្តិចបាទអេសាយ4:5បាទខ្ញុំសូមអាននៅអេសាយ53ខ4និងខ5បានត្រមត្ររងអស់ទាំងសេចក្តីឈឺចាប់របស់យើងហើយបានទទួលទុកអស់ទាំងសេចក្តីទុក្ខព្រួយរបស់យើងពិតប៉ុន្តែយើងរាល់គ្នាបានរាប់ទុកជាអ្នកមានទុក្ខវិញគឺជាអ្នកដែលព្រះបានវាយជាអ្នកដែលរងវេទនាតែត្រង់ត្រូវរបួសដោយព្រោះបាទបងប្អូនណាដែលមើលបានបាទដោយព្រោះអំពើរំលងរបស់យើងក៏ត្រូវវាជាប់ដោយព្រោះអំពើទុច្ចរិតរបស់យើងទេអាការវាផ្ចាល់ដែលនាំឲ្យយើងបានជាមេត្រីធ្លាក់ទៅលើអង្គទ្រង់ហើយយើងរាល់គ្នាបានប្រោសឲ្យជាដោយសាស្នាមរពត់នៅអង្គទ្រង់ហើយយើងទាំងអស់គ្នាបានទាដូចជាជាមគឺយើងបានបែរចេញទៅតាមផ្លូវយើងរៀងខ្លួនហើយព្រះយេហូវ៉ាបានធ្វើអីទម្លាក់អំពើទុច្ចរិតរបស់យើងទាំងអស់គ្នាទៅលើរូបទ្រង់ទៅអាមែនយ៉ូហាន2:18ឯអ្នកណាដែលជឿដល់ទ្រង់នោះមិនត្រូវជាប់មានទោសទេតែអ្នកណាដែលមិនជឿនោះត្រូវមានទោសហើយពីព្រោះមិនបានជឿដល់ព្រះនាមព្រះជាបុត្រាតែមួយរបស់ព្រះកិរិយាមិនជឿបាទចំពោះអ្នកជឿព្រះបន្ទូលព្រះជាម្ចាស់ប្រទាននគរមួយពិសេសខ្ពស់ជាងនគរនានាលើโลกនេះនគរនេះគឺនគរអីបងប្អូននគរឋានសួគ៌ដែលស្ថិតនៅអកលជានិច្ចអាមែនមានពរហើយបុគ្គលណាដែលទទួលជឿព្រះម្ចាស់យេស៊ូវគ្រីស្ទជាអង្គសង្គ្រោះផ្ទាល់ខ្លួនក្នុងនាមយើងជាអ្នកជឿព្រះម្ចាស់យេស៊ូវយើងទទួលបានពរប្រសិទ្ធមួយដ៏ពិសេសដោយអរ៉ាស្គីលដែរហើយពរប្រសិទ្ធនោះគឺអធិដ្ឋានទូលអង្វរជំនួសពួកបរិសុទ្ធគ្រប់គ្រប់គ្នាព្រមទាំងអធិដ្ឋានទូលអង្វរជំនួសមនុស្សលោកបានទទួលជឿព្រះម្ចាស់យេស៊ូវគ្រីស្ទដើម្បីឲ្យបានរួចពីអំពើបាបដូចយើងដែរបាទបទអត្ថាធិប្បាយស្ដីអំពីការរងទុក្ខជំនួសក្នុងពេលនេះសន្មតថាចប់ដោយសង្ខេបសង្ខេបតែត្រឹមនេះសូមប្រពោដល់ព្រះជាម្ចាស់ដែលហូរពីឋានសួគ៌មកកើតមានដល់លោកអ្នកបងប្អូនគ្រប់ទិនទិវាទិត្រីកំបីឃ្លៀងឃ្លាឡើយសូមបងប្អូនលាតដៃឡើងបីដើម្បីទទួលប្រពោពីព្រះអង្គបាទសូមជឿសូមព្រះយេហូវ៉ាប្រទានពរឲ្យរសារឯងសូមព្រះយេហូវ៉ាធ្វើពាក្យត្រង់ភ្លឺមកដល់ឯងព្រមទាំងផ្ដល់ប្រគុណដល់ឯងផងសូមព្រះយេហូវ៉ាងើបពីត្រង់ទោចឈ្មោះមកចំឯងហើយប្រទានឯងបានសេចក្តីសុខក្នុងព្រះនាមព្រះម្ចាស់យេស៊ូវគ្រីស្ទហើយគ្រប់គ្នាឆ្លើយថាអាមែន